ខ្ញុំនៅខេត្តស្វាយរៀងខ្ញុំបានលើកពីប្រធានបទមួយគឺការដាក់លូដោយសារតែមានភ្លៀងខ្លាំងធ្វើឲ្យផ្លូវនៅតាមធ្វើឲ្យផ្លូវនីមួយៗនៅខេត្តស្វាយរៀងបានលិចទើបមន្ទីរសាធារណរដ្ឋធ្វើការដាក់លូដោយសារតែបានធ្វើការដាក់លូយឺតយ៉ាវធ្វើឲ្យភ្លៀងម្ដងផ្លូវនីមួយៗបានលិចខ្ញុំព្រួយបារម្ភណាស់ថាតើពេលដែលមន្ទីរសាធារណរដ្ឋធ្វើការដាក់លូរួចហើយតែនៅតែមានភ្លៀងដក់នៅលើដងផ្លូវទៀតដែរឬទេហើយខ្ញុំចង់បន្ថែមទៀតថាតើពេលដាក់លូនេះធ្វើឲ្យប៉ះពាល់ដល់ផ្ទះប្រជាពលរដ្ឋឬផ្លូវប្រជាពលរដ្ឋធ្វើដំណើរដែរឬទេ